Deutsche Lang Pong! អុយនេះស្អាតនេះមិនមានអូប៉ុណ្ណានេះបាញ់ងាប់ទៅនេះអូអស្ចហេបែរគ្នាតែពីបងឯងសោះអូហើយលោកស្វាមកអត់គួរជឿទេហើយនេះជាសាច់អីស្មោះជួយបែកនេះផងមើលហើយខ្ញុំចង់និយាយអីវ៉ៃមិនចង់ស្គមតឯងមែនណាបែកមកទីទៅខ្ញុំចង់ស្គមដែរកាប់ភីតិចទៅស្គមភ័ក្រឯងតានេះហើយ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 វិធីគឺងាយងាយគ្រាន់តែដើមខែកាត់បន្ថយការញ៉ាំសាច់ត្រីសុទ្ធហើយក៏ដូចជាញ៉ាំបន្លែឆៅឆៅឲ្យច្រើនច្រើនញ៉ាំបុកល្ហុងហ្នឹងដាក់ម្ទេសឲ្យហិលហិលហើយញ៉ាំប្រហុកឲ្យច្រើនច្រើនទៅញ៉ាំការ៉េមជាមួយនឹងខ្ចៅស្ងោរហើយញ៉ាំខ្ចងជាមួយនឹងអូយលាក់លាក់ទៀតហើយតែញ៉ាំនោះទៅចោលវិធីសង្កមមកតែគ្រាន់តែដើមខែនេះរៀករហូតហើយនៅតែបន្តហៀនចង់ហើយឡូវហ្នឹងណាคนบ่เปลี่ยนบ่ตายเอ้ยเฮ้ยนักพงบ้องเออัตโตมาอิงช่วยจะเซ่สบอดยิ้มติ๊กบ้านนี่ปวดแท้ได้ยิ้มช่วยจะเซ่อัตการบ้านดะจำยิ้มเซ่เอาจังไหมจะเซ่ยิ้มหายเอาเลยบ้าម៉ែទូរស័ព្ទរបស់កូនត្រូវចោលឆក់បាត់ហើយហៅមកខ្ញុំសេតន់តាអឺទាំងលុយនិងកាបូបគឺបាត់ទៅព្រមគ្នាអញ្ចឹងសូមម៉ាក់ផ្ញើលុយឲ្យកូនចាយផងណែសក្តិដេកគួរពំគួរអានដាច់ឬក៏មិនដាច់សូមម៉ាក់យកចិត្តទុកដាក់មើលវាផងមើលវាផងព្រោះថាអ្នកដែលសរសេរសម្បត្តិឲ្យកូននេះប្រហែលជារៀនបានតិចឬក៏មានជំងឺសរសៃទៀងបានជាអសត់ដូចជាងក្តាមបែបនេះទៅលុណៃអូចាប់ចាប់ដូចជាងផងពីរៀងវិញហើយអូមកវិញកូនអ្ហ៎អង្គុយមិនចឹងបើកតាប់ឈឺធួនណាហត់ឯកូនហត់តិចតួចប៉ាវិញហ្នឹងក៏មានដំណឹងពីរតែប៉ាគឺដំណឹងល្អនិងដំណឹងអាក្រក់អញ្ចឹងតើប៉ាចង់ស្ដាប់ដំណឹងណាមុនគេប៉ាចង់ស្ដាប់ដំណឹងល្អមុនឥឡូវកូនយកដំណឹងល្អមកចឹងដំណឹងល្អគឺកូនហ៊ានចុចលេខ1ទូទាំងប្រទេសមកណាអាយកូនអើយអើធ្វើប៉ានេះមានសង្ឃឹមពុកកញ្ចក់ណាចយអាចយប៉ាសម្រាប់ជិះខាងអាចយអូអាយបច្ចុប្បន្នចាំដែរកូនសម្រិនឥឡូវចិត្តដំណើរខោវិញកូនដំណើរខោអាគឺខ្ញុំបាញ់មិញកូនទីលេងតាអ
ចយហើយហើយបើហាដូចចិត្តអញហាចយអាចយជាលោកផងនេះនេះហាងរបស់បងអនាគតហាងហ្នឹងគឺរបស់ណៃបងហើយបុគ្គលិកបងអស់អូណែសុបិនមកណែបាទបងអឺថ្ងៃនេះមកសบายចិត្តតែសារខ្ញុំទំនាក់សងសារខ្ញុំបានស្អាតអស់តោះស្អាតបងបាទចឹងតែខ្ញុំឡាប់ដាក់ខែឲ្យណាប្រហែល1គុណជា80ម៉ាញ់អូឡើយខែខ្ញុំមែនដឹងហើយស្វាយចិត្តអត់មកសบายចិត្តតែខ្ញុំអត់ស្វាយចិត្តទេបងអាមកចឹងឡាប់ដាក់ខែឲ្យហើយក៏សบายចិត្តព្រោះតិចទៀតខ្ញុំជាប់គុកហើយអាមិនទៅជាប់គុកវិញខ្ញុំសម្លាប់មនុស្សម្នាក់ហេសុបិនខុសច្បាប់ហ៎សម្លាប់មនុស្សមានទោសហ៎បានដឹងម្នាក់ស្អីដែរមកអោបជាគេអត់ជាសងសាបងតំញាយបានជាប្រពន្ធអញវិញអត់ប្រាប់ថាមានប្តីអីដូចជាងងញ៉ាំអឺយ៉ាចឹងពូម៉ាការងារអូទ័ររបស់ឯងរវល់ច្រើនទេអឺតិចលថ្ងៃការឯងទៀតបានមកចូលរួមរវល់គួរសមដែរពូម៉ាតែរវល់យ៉ាងណាគ្នាដឹងតែឆ្លៀតចូលរួមហើយអឺចិត្តដឹងថ្ងៃរៀបការណាគ្នាជួបអបអផងអរគុណច្រើនសម្លាញ់អឺហើយចော့អនាគតប្រពន្ធឯងតាបាត់ហើយអូគាត់ប្រហែលខាងក្នុងអអើយ៉ាចឹងកាវាកាត់ឲ្យប្រពន្ធភេទឲ្យពពួកភេទទី3ហ៎ឮថាមិនតន់ឲ្យលុយហើយឡើយមិនអីពួកនឹងយកលុយមកសងនៅតន់សងឲ្យពូម៉ាក់គ្នានឹងគិតមិនដែរនេះមានតែតាមហ្នឹងឯងមកទៅហ៎ចាប់ណាស់ពួកនឹងអន់ចរិតហ្មងណាខ្ញុំមិនបែរបោកប្រាស់ណាតែកាលណាខ្ញុំគ្មានលុយមិនភ័យទេតែខ្ញុំកាហើយខ្ញុំសងតែអស់ណាចុងអនាគតពពលខ្ញុំទៅជិលបងជិលបងអូនចង់ញ៉ាំអីអើអីក៏បានដែរអូននេះតាមមកគ្រប់យ៉ាងណាហេអូនមកនេះបាទបងត្រូវការកម្មងនេះដែរបងក្នុងហាងកន្លែងនេះស្អីគេឆ្ងាញ់ជាងគេអូមានបងឆាក្តៅដាក់កូនលេខមួយមកបងទៅម៉ាច់មកចង់របស់ចូលចិត្តដាក់បងមួយអូយអត់ទេបងអូននេះអត់ញ៉ាំទេដំណាក់ហ្នឹងក៏ឃើញហើយគ្មានអនាម័យទៀតហើយចេញពីមាត់ទៀតអូនណា
ស្អប់ម្ដាទៀតចង់អូនក៏ញ៉ាំនេះធ្វើឲ្យស្អប់ម្ដាអីណាគេរដូវរំភើបដែលសានម្ដាបងតើអីបាត់ទូរនាងឥឡូវរវាងម្ដាគោហើយនឹងម្ដាប្ដីនាងនាងយកមួយណាឥឡូវនេះយើងយកម្ដាប្ដីយើងហីសួរនាំច្រើនម៉េះលេងស៊ីលេងអីហ៎អូនដូចជាវងដូចជាវងណែអាកំឡាញ់យើងអាចណាជំនិតភ័ក្រជាមួយនឹងហើយចិត្តមួយខ្លាំងមួយតែបាញ់សួយតែប្រាប់អញតាមត្រង់ណាអាសួយសួរមកគេរងថ្ងៃហ្នឹងហើយមានសង្សារប្រហែលនេះអូគាត់ភ្លេចចុះចឹងហើយអស់ស៊ីដល់ពេលអាយុម៉ាក់ណាអញប្រាប់ហើយក៏ឲ្យមិនជឿដែរហឺឥឡូវហើយនិយាយមកអញជឿអីអញអស់ស៊ីតាំងពី10ឆ្នាំហើយអីគេអាវាមិនដាល់ហេអស់ស៊ីមួយពីណាគេមានជាមួយណាគេមួយពាក់ជើងកាំងមកក្រុមហ្នឹងចំអញ្ចឹងគួរជើងកាំងលោបឯងសេគូដែរទៀតក៏មិនតែមានអីត្រូវតាក់តងជាមួយណាអូនតូចឯងអើមានអីតាក់តងទេចេះអស់ស៊ីមួយពីណាគេចុះពួកជើងកាំងវាមិនវាយអញវាលុយតរពីអញមិនអោយវាអុកអញមកជុំផុសអញដាច់ស៊ីវាបំផ្លាញស៊ីអញពេលហ្នឹងហ្មងអាប្រកាសយកអញខំតែស្ដាប់វាហៃថៃអាយយំថៃអញយំស្ដាយស៊ីនអញមកអញញ៉ាអើយដូចជានឹងវងទោះស្ដីនេះធ្វើការកម្មង់ម្ហូបអីខ្លះដែរនៅក្នុងហាងនេះមានម្ហូបអីឆ្ងាញ់ជាងគេដែរនៅក្នុងហាងនេះម្ហូបឆ្ងាញ់មានឆាក្តៅដាតគោឆាខ្ញីដាតគោញ៉ាំងើដាតគោស្ងោរជូរដាតគោនិងដាតគោជ្រក់ទឹកប្រហុកអូយហើយចឹងម្ហូបសិតតែដាតគោទាំងអស់ហ្មងណាអូយនំបញ្ញាមេដាតគោចេញពីមាត់គោបែបនេះខិចណាស់នឹងហើយធ្វើមកចង់ក្អួតបើអញ្ចឹងអ្នកនាងធ្វើការម្ហូបអីវិញបាទខ្ញុំហើយការម្ហូបណាដែលមានអនាម័យមើលរូបរាងខ្ញុំមើលស្អាតស្រាប់ឃើញអត់ឃើញស្អាតអត់បាទស្អាតមែនតាចាអញ្ចឹងខ្ញុំត្រូវការប្រមន់វិញល្អជាងព្រោះថាវាមានអនាម័យហើយនៅក្នុងសបកទៀតអាប្រមន់មិនចេញពីគូតមាត់ហើយគូតមាត់អត់ក៏ខ្ជិលចុះគូព្រៀងស្អាតបាទចូលចិត្តរបស់ចេញពីគូតអូជិលងងជាលោកអើបងអត់ញ៉ាំមីអអបងអត់ឃ្លានបងហើយហាងនោះស្អាតម៉េចនិយាយមិនស្អាតម៉េចអូនទុំរំតែបានស្អាតប៉ុណ្ណេះបងចំណាយកម្លាំងយកឈាមអស់ច្រើនណាគឺចឹងបានន័យថាបងឯងនឹងម្ចាស់ហាងនឹងមែន
ហើយអូនពិតជាមានសំណាងមែនដែលបានថាការហាងរស់សង្ហាមកធ្វើជាសង្សារអូននេះអូនពិតជាមិនខុសបំណងមែនដែលយកបងធ្វើជាគូអនាគតអូនបងមិនមែនជាម្ចាស់ហាងអើហើយចុះបងឯងថាចំណាយកម្លាំងជាមួយអីគឺបោសសម្អាតហ្នឹងអូដល់មកទៅការល្មមអូចឹងបងអាចមកក្លឹកអាណៅមកមែនបាទអូអូអូមកណាអូដាក់ស្អីនេះអុយក្រិចណាចំណងផងដូចចំណងផងគួរឲ្យនឹងពីអ្នកដឹងអត់បើកបោះរបៀបនឹងវាខុសច្បាប់ចរាចរណ៍ដឹងអត់ណាណែគេអត់ហើយអើហើយឃើញអត់ព្រោះវាស្រីឲ្យហើយកុំយ៉ាំមកពីឯងដល់តែខ្លួនឯងស្រពឹងឲ្យខំប្រឹងបើកឡានទៀតឃើញលទ្ធផលអញ្ចឹងអត់ព្រោះចោះពេលហ្នឹងបើគ្រាន់តែឯងជួយប្រាប់អញតិចទៅវាថៃឯងកុំអីយើងពីរញ៉ាំវាគ្មានរឿងអញ្ចឹងទេអាធ្វើម៉េចបើវាជ្រុលហើយសង្ឃឹមថាលើកក្រោយមិនឲ្យមានរឿងអញ្ចឹងកើតឡើងទៅចុះគ្មានលើកក្រោយទេវាមានតែលើកហ្នឹងហើយឡើយមើលមកនេះសុភីបាយទៅយ៉ាងស្អីមកមកក្បោកក្បោកយកក្បោកក្បោកយកដូចជាលោកផង